បងប្អូនបាទភ្ញៀវគាត់សួរថាតាមម៉ូតូបាត់សោតែធ្វើមិនបានឆេះបាទនេះមានតែខ្សែភ្លើងໄວនេះហ្នឹងបងហើយបើសិនយើងបងមានទូវីដាក់ក្នុងកែម៉ូតូមានតែខ្សែភ្លើងໄວនេះអាចធ្វើបានទៅតាមគឺតាមព្រៃតាមអីបាត់សោអាចធ្វើឆេះបានមកដកអល័យដូចសោនេះ022មករើមដកអល័យដូចសោហ្នឹងមកនេះដកមកយកខ្សែភ្លើងໄວហ្នឹងញុកចូលនេះ បាទញុកចូលយ៉ាងមកនេះឃើញអត់មើលកុងទ័រមានភ្លើងអត់កុងទ័រមានភ្លើងហើយយើងចុចដេមកហើយបងប្អូនចាប់ខោអាវវិញក៏បានដែរចាប់ចាប់ខោអាវញុកវាណែនហើយចាប់ខោអាវចូលជីធម្មតាហ្នឹងប្រភេទយើងបដោះអាសន្នម្ដងម្កាលតម្រាំជាងសោបានណាយើងដោះខោអាវមកជាហៀងមកយើងញុកខ្សែភ្លើងយ៉ាងមកខ្សែភ្លើងទៅវាយហ្នឹងមកញុកចូលហើយដេមកនេះចូលដេឆេះទៅដេឆេះមកមកចប់តែពេលយើងដកអាហ្នឹងវិញមកមកតលុត ដកមកតលុនហើយអាហ្នឹងគេហៅ direct ភ្លើង direct ភ្លើងពេលបងប្អូនបាត់សោយើងយកអាហ្នឹងធ្វើបណ្ដោះអាសន្នមកសាម្ដងម្កាហើយវីដេអូនេះខ្ញុំប្រាប់ទៅអ្នកអត់ចេះទេបើអ្នកចេះអាហ្នឹងអូសលើទៅខ្ញុំប្រាប់ទៅអ្នកអត់ចេះបងប្អូនដែល comment គាត់ពីច្រើនគាត់បាត់សោសោវាលងគ្រាប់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 សោគ្រាប់អីហ្នឹងវាជ្រុះសោជ្រុះសោអញ្ចឹងដល់ពេលយើងយើងយកខ្សែភ្លើងໄວហ្នឹងមកយើងដូរអាឌុយហ្នឹងមកយើងអត់ direct អានេះអានេះទុកវាចោលទៅទៅយើង direct វាមក direct ប៉ុចមកមើលដល់ពេលយើងមើលមានភ្លើងអត់អត់មានទេអត់មានតែខ្ញុំ direct ណា direct ប៉ុចភ្លើងវាឡើងហើយភ្លើងឡើងហើយចុចដេដេឆេះហើយយើងចាប់អាវចូលវិញមកទៅទៅយើងទៅកន្លែងជាងសោទៅកន្លែងជាងសោឲ្យជាងសោគាត់ឆាបមកគាត់ឆាបអត់3រៀល4រៀលហ្នឹងអាល្អ5រៀលទេ5រៀលទេសោឆាបហើយទៅយើងក៏អត់នេះចេញយើងដោតចូលវិញមក ដល់ចូលវិញកាច់សោប្រើធម្មតាហ្នឹងយើងប្រើក្នុងការកុំឲ្យថាកាច់កាច់ខ្សែវិញញ៉ៃញ៉ៃចឹងដល់វិសោហ្នឹងមកដែលជីធម្មតាព្រោះចង់ជីចង់ជីពីពេញទៅដល់ខេត្តក៏អត់អីដែរតែបាត់តោចង់មានការបញ្ញាប់អីជីពីពេញទៅដល់ខេត្តក៏អត់អីដែរព្រោះវាអត់ជ្រុះដែរយើងតែញុកវាណែនណែនមកយកវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេបើសិនជាបងប្អូនមានកន្លែងណាចង្អល់អីអាច comment នៅក្រោមខាងក្រោមសួរខ្ញុំបានបងប្អូនអរគុណបងប្អូនមកនេះតេឡេម៉ូថ្មីបងប្អូនតេឡេនេះអឺអាមុនគាត់តេឡេជិះបជាឆេះបាននេះបជាឆេះបានដូចគ្នាតេឡេមានជាឡុកជាអានេះបើកឡុកនេះជាឆេះហើយអានេះចុចទៅវាលឺភ្លឺភ្លើងនឹងតូចហ្នឹងតែមួយឈុតវាមានតេឡេ2ឈុតតេឡេ2ដូចគ្នាបងប្អូនតែអានេះវាស្អាតវាឡយជាងឲ្យថ្លៃជាងថ្លៃជាងអានោះតិចទេបងប្អូនដាក់ទៅវាស្រែកចឹងបងប្អូនវាស្រែកនឹងម៉ូតូផងហើយនឹងស្រែកនឹងតេឡេបងតេឡេនេះយើងបញ្ជួនឹងឆ្កេះខោមកបើសិនជាគេប៉ះម៉ូតូយើងគឺម៉ូតូនឹងវាស្រែកមកវាវាឆ្លងមកជាមួយនឹងនេះឆ្លងមកតេឡេនេះឆ្លងមកតេឡេនេះវាស្រែកតេឡេហ្នឹងក៏លឺសំឡេងហ្នឹងបងប្អូននេះវាកោវាអបលវាវាលឺសំឡេងនេះខ្ញុំឲ្យមើលនេះបើសិនជាបងប្អូនប៉ះម៉ូតូម៉ូតូហ្នឹងវាស្រែកឆ្លងមកតេឡេនេះឆ្លងមកតេឡេឆ្លងវាស្រែកមកឆ្លងមកតេឡេវាលឺសំឡេងក្នុងតេឡេហ្នឹងដែរវាមិនលឺតែម៉ូតូណាអាពីមុនប្រភេទតេឡេពីមុនវាភ្លឺជាមួយនឹងលឺនៅម៉ូតូវាលឺជាមួយនឹងតេឡេទេតែអានេះវាសេរីនេះវាលឺតាំងម៉ូតូលឺតាំងតេឡេវាលឺសំឡេងតាំងតេឡេហើយនឹងនេះរូបគេបើសិនជាបងប្អូនទុកម៉ូតូនឹងក្រោមនៅក្រោមផ្ទះហើយតេឡេនៅជាមួយបងប្អូននៅលើលើផ្ទះអញ្ចឹងនេះOK គេវាឆ្លងពីម៉ូតូនេះម៉ូតូនេះក៏លឺសំឡេងតេឡេនៅលើផ្ទះនេះក៏លឺសំឡេងដែរវាឲ្យសញ្ញាយើងលឺឲ្យយើងដឹងថាម៉ូតូយើងមានអ្នកប៉ះមានអីវាអាហ្នឹងប្រភេទសេរីនេះសេរីចេញចេញថ្មីសេរីវាគុណភាពវាល្អជាងអាអាមុនអាមុនវាលឺទៅនៅជាមួយនឹងម៉ូតូទេដល់ពេលនេះវាលឺជាមួយនឹងតេឡេអញ្ចឹងបងប្អូនចាំមកខ្ញុំបងប្អូនទៅការតតេឡេប្រភេទនេះអាចទៅមកបានបងប្អូនវាមានពីរឈុតនេះបងប្អូនតេឡេពីរគ្រាប់ដូចគ្នាទេអានេះស្រួលអានេះស្រួលប្រភេទតេឡេនេះស្រួលទិញថ្មថ្មទិញនៅកន្លែងអេបានចាប់ហួយមានគ្រាប់ថ្មទូចដាក់តែមួយគ្រាប់មកដល់ពេលដាក់មកវាលឺសំឡេងលឺសំឡេងឲ្យតែគេប៉ះម៉ូតូម៉ូតូក៏លឺសំឡេងតេឡេនេះក៏លឺសំឡេងដែរអញ្ចឹងវាលយជាងអាពីមុនអាមុនវាលយបានតែមានសោជាប់ជាមួយនឹងតេឡេទេតែអានេះវាលយជាងអាមុនអញ្ចឹងបងហើយលយនេះអែមកបើសិនជាបងប្អូនត្រូវការដាក់តេឡេសេរីថ្មីតាក់ទងបានថាសេរីថ្មីសេរីចាស់បងប្អូនមានទាំងអស់អញ្ចឹងបើសិនជាបងប្អូនមានត្រូវការអាចតាក់ទងបានបងប្អូនអរគុណ។